ចាសសូមគោរពគណៈអធិបតីនិងអង្គពិធីទាំងមូលឈានចូលដល់វគ្គទី2វគ្គនេះបានបែកកញ្ចក់ចុះពីវគ្គទី1ចាប់ឆ្នោតយុវធានបត់ 1 នៅវធានបត់ 4 ខាងក្រោមដោយក្នុងនោះវធានបត់ទី1ប្រសិទ្ធភាពការងារគឺជាប្រភពនៃភាពរុងរឿងយើងមានលោកកុងសំនៀងជាបេក្ខជនគ្រប់គ្រងនិងលោកឈិនសុភាពជាបេក្ខជនបដិសេធ ចំណែកប្រធានបទទី2អ្នកធ្វើការងារគ្មានប្រសិទ្ធភាពគឺគ្មានអនាគតលោកអេងសេរីជាអ្នកគ្រប់គ្រងប្រធានបទទី2និងលោកបណ្ឌិតឆាសុខេជាអ្នកបដិសេធប្រធានបទទី2ប្រធានបទទី3អ្នកក្រីក្រគឺអ្នកធ្វើការងារគ្មានប្រសិទ្ធភាពលោកអុកញ៉ាឈិនកេងគឺជាអ្នកគ្រប់គ្រងប្រធានបទនិងលោកកាយរិទ្ធីជាអ្នកបដិសេធប្រធានបទ នឹងប្រធានបទចុងក្រោយអ្នកដឹកនាំគឺជាអ្នកធ្វើការងារមានប្រសិទ្ធភាពលោកធុនសុភីជាបេក្ខជនគ្រប់គ្រងនិងលោកអុកញ៉ាសេងហាជាបេក្ខជនបដិសេធចាជាបន្តសូមអនុញ្ញាតប្រកាសពីគោលការណ៍និងគោលបំណងសម្រាប់វគ្គទី2មានដូចតទៅ វគ្គទី2នេះយើងមានវាគ្មិន8នាក់បែងចែកជាជាង4គូធ្វើការប្រកួតជ្រើសរើសយក2គូសម្រាប់វគ្គបន្តមានន័យថាអ្នកឈ្នះឡើងប្រកួតបន្តអ្នកចាញ់រៀនសូត្រពីមេរៀនបទពិសោធន៍បន្ថែមដំណើរការនៃការប្រកួតវគ្គនេះមាន3វគ្គគឺវគ្គទី1វាគ្មិនឡើងបញ្ជូនសារគាំទ្ររឬបដិសេធតាក់ទងប្រធានបទម្នាក់3នាទីវគ្គទី2សំណួរដេញដោលឆ្លើយឆ្លងគ្នា សួរមិនលឹះ1នាទីឆ្លើយមិនលឹះ3នាទីម្ដងទៀតសួរមិនលឹះ1នាទីឆ្លើយមិនលឹះ3នាទីវគ្គទី3វាគ្មិនឡើងសរុបខ្លឹមសារគ្រប់គ្រងឬបដិសេធប្រធានបទម្នាក់3នាទីក៏បំណងវគ្គទី2នេះគឺផ្ដល់ឱកាសឲ្យបេក្ខជនដែលជាប់វគ្គទី1មានឱកាសបញ្ចេញសមត្ថភាពបន្តក្នុងនាមជាអ្នកគ្រប់គ្រងឬបដិសេធលើប្រធានបទរបស់ខ្លួនដើម្បីពង្រីកពហុកំណត់និងគតិបណ្ឌិតភាពជាអ្នកដឹកនាំគោលដៅនៃវគ្គនេះគឺរួមគ្នាកាត់បន្ថយ
and pip chest a throne and clear, Knong near Jim Nodu Kinu day. Come not come throne and fat the side pay, Nicky grant the chitty bed, but no. Good grant the chick cap, go come not down by Pung Rick at them, but a pitch at number no. High women men, so that you jump hard or buckle for good, or come to eat by young lie. The bike of my card pay, some jaw, wet deep pee, go deep away. Love a tin at bot. But such a pip gang here. គឺជាប្រភពនៃភាពរុងរឿងគូទី1ទឹកទី1ចាតើប្រសិទ្ធភាពការងារគឺពិតជាប្រភពនៃភាពរុងរឿងមែនដែរឬទេតើគណៈធិបតីនិងអង្គពិធីទាំងមូលជឿដែរឬទេដើម្បីឆ្លើយនឹងសំណួរនេះបេក្ខជនគូទី1លោកកុងសំនៀងជាអ្នកគ្រប់គ្រងលោកយើងសុភាពជាអ្នកបដិសេធនិងធ្វើការបកស្រាយសូមបេក្ខជនទាំងពីរនិងគណៈកម្មការវិដំណៃទាំងអស់ត្រៀម ប្រធានបទប្រសិទ្ធភាពការងារគឺជាប្រភពនៃភាពរុងរឿងម្នាក់រយៈពេលបីនាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយដូច្នេះសូមបេក្ខជនស្របឡើងគ្រប់គ្រងប្រធានបទរបស់ខ្លួនរយៈពេលបីនាទីសូមអញ្ជើញបាទសូមគ្រប់អង្គប្រតិបត្តិម្ដងទៀតជាពិសេសគឺអរុបសរីឯកឧត្តមដែលជាប្រធានគណៈកម្មការនៅពេលនេះបាទខ្ញុំសូមការអនុញ្ញាតបកស្រាយបន្តិចទាក់ទងជាមួយនឹងប្រធានបទថា មានប្រសិទ្ធភាពការងារគឺជាប្រភពនៃភាពរុងរឿងក្នុងនាមខ្ញុំដែលធ្វើការមកប្រៃឆ្នាំក្នុងវិស័យអប់រំហើយដែលគ្រប់គ្រងបុគ្គលិកក្នុង1000អ្នកជាងគឺខ្ញុំហ៊ានអះអាងថាអំណះអំណាចនេះគឺពិតជាត្រឹមត្រូវមានប្រសិទ្ធភាពការងារគឺធ្វើឲ្យបុគ្គលិករុងរឿងក្រុមហ៊ុនរបស់យើងរីកចម្រើនរហូតតាំងពីមួយសាខាពី1800រហូតដល់11ទីតាំងបាទអញ្ចឹងដោយសារអីគេ ដោយសារបុគ្គលិកដោយសារឋានៈដឹកនាំពីតូចទៅធំពីធំទៅតូចនេះគឺធ្វើការប្រកបទៅដោយប្រសិទ្ធភាពពាក្យថាប្រសិទ្ធភាពដូចខ្ញុំលើកពីដើមឡើងបកស្រាយអញ្ចឹងមានន័យថាបើសិនបើយើងមានប្រសិទ្ធភាពយើងមានវិការចេញពីអីមានប្រសិទ្ធភាពគឺការចេញពីការខិតខំប្រឹងប្រែងមានស្មារតីទំនួលខុសត្រូវណាគិតបែបឆ្នះឆ្នះស្រឡាញ់ការងារគ្រប់ម៉ោងការងារមានផែនការជាក់លាក់មានខែនការច្បាស់លាស់អញ្ចឹង អនុវត្តទម្លាប់ទាំង 7របស់ខ្ញុំដែលខ្ញុំបានបកស្រាយពីដើមហ្នឹងគឺធ្វើឲ្យយើងមាន productivity មានប្រសិទ្ធភាពការងារមានផលិតភាពការងារខ្ពស់
chăng nó phải đảm miếng bật phim ca nghe cái búa thôi ao bật phim ca nghe bao nhiêu nước vía lọ chăng nó phải đảm bật ca nghe bật phim ca nghe bao nhiêu vía lọ về thôi ao sát bắn rồng rường thưa ta bắn rồng rường nó không sát bắn cứ chập đi tầm này tối tầm này thấm dân tài cho nó phải đảm được bột lực máu dân tài để sưu quạt hơi ta quạt sát lạnh ca nghe on quạt miếng smart đây tầm nô quạt trời lực ca nghe on chăng bỏ quạt miếng smart đây sưu tha hạt ấy bắn chỉ dân sầm nô sưu sầm nô ở năng ta can bột lực vì pro dân chọn bạn ấy dân mình chọn được bột lực đập bay tầm ngôn bình chi bạc khai excel nơi trong cầu thì và tại dân được bột lực máu cứ dân chọn bán productivity dân chọn bán process tiếp ca nghe mà bên thua ca mau bầm pel quạt mau bầm pel cả là bầm bay bàn mặt đào thì nè prophet bột lực ở năng nó không sát tham ăn tay tầm biển chăng miếng process tiếp miếng palate tiếp ca nghe từ thua ao មានភាពរឿងនៅក្នុងស្ថាប័នក៏ដូចជាសង្គមគ្រួសារដែរបាទសូមអរគុណចាចាសូមអរគុណសូមបេក្ខជនបដិសេធឡើងបដិសេធប្រធានបទប្រសិទ្ធភាពការងារគឺជាប្រភពនៃភាពរងរឿងរយៈពេល3នាទីសូមអញ្ជើញបាទអរគុណប្រធានបទនេះល្អមែនតែនសម្រាប់ខ្ញុំមិនបដិសេធទាំងស្រុងទេប៉ុន្តែបដិសេធដោយអន្លឺមានន័យថាភាពរុងរឿងទាំងអស់សម្រាប់ខ្ញុំមិនមែនកើតឡើងតែពីប្រសិទ្ធភាពនៃការងារមួយមុខប៉ុណ្ណោះទេថ្វីត្បិតតែប្រសិទ្ធភាពនៃការងារវាជាកត្តាតូចមួយជំរុញឲ្យមានភាពរុងរឿងក៏ដោយសម្រាប់ខ្ញុំរឿងដែលសំខាន់ជាងគេគឺសន្តិភាពសន្តិភាពគឺជាកត្តាធំណាស់កាលណាដែលយើងនិយាយភាពរុងរឿងមួយម៉ាត់គឺយើងមានភាពរុងរឿងពីរយ៉ាងទី1ភាពរុងរឿងខ្លួនឯងសង្គមគ្រួសារទី2ភាពរុងរឿងនៃសង្គមជាតិរបស់យើងដូច្នេះបើយើងនិយាយអំពីភាពរុងរឿងនឹងសម្រាប់ខ្លួនឯងសន្តិភាពផ្លូវចិត្តមនុស្សដែលមានសេចក្តីស្រឡាញ់ច្រើនមនុស្សដែលមានមេត្តាមនុស្សដែលមានគុណធម៌ទាំងអស់នេះជាកត្តាមួយផ្សេងទៀតដែលជំរុញឲ្យមានភាពរុងរឿងក្រៅតែពីប្រសិទ្ធភាពការងារដូច្នេះបើនិយាយថាប្រសិទ្ធភាពការងារជាប្រភពនៃភាពរុងរឿងគឺមិនទាន់ត្រឹមត្រូវទាំងស្រុងទេចំណែកឯប្រទេសជាតិដូចគ្នាដែរបើគ្មានសន្តិភាពទេអត់មានពេលមកអង្គុយនិយាយរឿងប្រសិទ្ធភាពការងារអីកើតទេកលេចមើលមួយទៀតនៅក្នុងសម័យខ្មែរក្រហមប្រហែលជាលោកគ្រូកើតអត់ទាន់ខ្ញុំធ្លាប់ឆ្លងកាត់បាទមិនបាច់និយាយទេរឿងកាសបាទបើប្រសិទ្ធភាពការងារគឺថាដាក់ផែនការឲ្យរេកដីបើថាម្នាក់ក្នុងមួយថ្ងៃ3ម៉ែត្រគីបគិតមើលកាប់នឹងជាប់3ម៉ែត្រគីបម្នាក់មិនធម្មតាទេកាប់ឲ្យបាន4ម៉ែត្រគីបបាន3ម៉ែត្រគីបគេថាត្រូវទៀតប្រសិទ្ធភាពខ្លាំងមែនទេទន់សភាពការទៀតប៉ុន្តែយើងមើលតើសង្គមជាតិរីចម្រើននេះថាអត់ទេអញ្ចឹងភាពជាអ្នកដឹកនាំមួយទៀតមិនមែនពឹងលើប្រសិទ្ធភាពការងារទេមួយទៀតនេះខ្ញុំចង់និយាយកត្តាមួយទៀតដែរភាពជាអ្នកដឹកនាំដែលជាកត្តាជំរុញឲ្យមានភាពរុងរឿងនេះគឺថាពឹងអាស្រ័យទាំងស្រុងទៅលើគំនិតប្រាជ្ញាសេចក្តីព្យាយាមផ្សេងទៀតដែលបូកផ្សំគ្នាជំរុញជាពិសេសគឺកត្តារួមផ្សំនៃកម្លាំងចិត្តសេចក្តីស្រឡាញ់និងកម្លាំងចិត្តស្មារតីភ្ញាក់រលឹករបស់យើងគ្រួសារយើងជាពិសេសប្រជាជនយើងទាំងអស់គ្នាតែម្ដងដែលត្រូវភ្ញាក់រលឹកថាយើងត្រូវស្រឡាញ់ប្រទេសជាតិយើងអានឹងវាកើតមុនគេទោះតែយើងស្រឡាញ់ប្រទេសជាតិយើងអានឹងបានកើតស្អីទាំងអស់រួចបើគ្មានសេចក្តីស្រឡាញ់ប្រទេសជាតិទេគ្មានធ្វើឲ្យកើតទេបើខ្ញុំអត់ស្រឡាញ់ប្រទេសខ្ញុំខ្ញុំអត់លះបង់ការងារប្រាក់ខែរាប់ពាន់មានតកង់ឡានមានអីទៅនៅរតនគិរីដាច់សង្វែងធ្វើគ្រូបង្រៀនទេអត់ខ្ញុំអត់បានធឺប្រសិទ្ធភាពការងារកើតក្រោយសំខាន់ជាងគេសេចក្តីស្រឡាញ់ការលះបង់មកខ្ញុំដឹងខ្លួនឯងតែខ្ញុំកើតឡើងដើម្បីអីខ្ញុំរកឃើញតែខ្ញុំកើតឡើងខ្ញុំជាខ្មែរខ្ញុំជាតិមុនបានតែខ្ញុំចង់កើតខ្មែរព្រោះខ្ញុំចង់ជួយប្រទេសខ្មែរខ្ញុំត្រូវតែមកកើតជាខ្មែរខ្ញុំជួយប្រទេសខ្មែរជួយស្អីបានជួយកសាងសេចក្តីស្រឡាញ់របស់ប្រជាជនខ្មែរឲ្យស្រឡាញ់ប្រទេសកោះកកាយអ្នកអត្តសញ្ញាណខ្មែរពីសម័យអង្គរមកវិញបាទអរគុណចាសូមអរគុណជាចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះសួរមិនអោយលើស1នាទីនិងឆ្លើយមិនអោយលើស3នាទីដូច្នេះសូមបេក្ខជនស្រផ្ដើមសំណួរមុនមិនអោយលើស1នាទីបាទសូមអរគុណបងការពិតខ្ញុំកើតតាន់ដែរជំនាន់ពលពតប៉ុន្តែកើតបាន7ថ្ងៃអញ្ចឹងទៅគឺដូចជាសន្តិភាពទៅអញ្ចឹងមានន័យថាខ្ញុំតាន់សន្តិភាពដែរសំណួរសួរបងមួយថាប្រសិនបើបងគិតថា
ភាពប្រសិទ្ធភាពការងារមិនអាចជាភាពរੂរឿងទាំងស្រុងទេសូថារាល់ថ្ងៃនេះបងមានសំទោសបងមានសាលាប្រមាណទីតាំងបងបាទខ្ញុំសួរចប់បងមានសាលាប្រមាណទីតាំងបាទមានពីទីតាំងសូថាបងមានសាលាពីទីតាំងថ្ងៃនេះតើបានមកពីអីគេបងបានមកពីអីគេបាទសូមអរគុណបាទចម្លើយខ្ញុំខ្លីខ្ញុំកើតពីក្តីស្រឡាញ់ក្តីស្រឡាញ់គឺជាប្រភពមកដូចខ្ញុំនិយាយឆ្លើយខាងដើមរួចហើយបើខ្ញុំអត់ស្រឡាញ់ទេខ្ញុំអត់ទៅធ្វើសាលារដ្ឋនគរីខ្ញុំប្រហែលដូចវេះស្រឡាញ់នៅតែភ្នំពេញហើយនឹងរឿងសៀមរាបទៅបាទអ្នកណាក៏ដឹងដែរអ្នកណាក៏ដឹងដែរថាទៅនោះអត់បានលុយទេអត់បានលុយទេបាទទៅយាមព្រំដែនហ្មងបាទហើយអញ្ជើញបើថាអាយដាមមកលោកស្រីបានទៅរដ្ឋនគរីអញ្ជើញទៅសួរចុះពីណាក៏ស្គាល់លោកគ្រូយើងដែរលោកគ្រូយើងជាមនុស្សបែបណាអញ្ជើញទៅសួរចុះបាទខ្ញុំផ្ដោតលើសេចក្តីស្រឡាញ់ធំជាងគេថាសាលារៀនខ្ញុំកើតពីក្តីស្រឡាញ់បាទចាចប់ឆ្លើយចប់ហើយបាទឆ្លើយចប់ហើយឲ្យខ្ញុំឆ្លើយ1នាទីសំដោះមិញ1នាទីឆ្លើយឆ្លើយ3ហ៎អូខ្ញុំស្មានឲ្យឆ្លើយ1នាទីសូមអភ័យទោសខ្ញុំថែមបន្តិចទៀតបាទអញ្ចឹងដែលក្តីស្រឡាញ់យើងនិយាយបច្ច្រាចេះបើយើងថាបើសិនតែយើងនិយាយថាប្រសិទ្ធភាពជាប្រភពនៃភាពរុងរឿងតែវាត្រូវដែរបើវាមិនដល់កលៈវាដូចថាយើងថាមនុស្សម្នាក់ទៅលោតទឹកសម្រាប់ខ្លួនមកពីប្តីរបស់គាត់វាប្តីអាណាទៅច្រានគាត់ទម្លាក់ទឹកវាមានប្រភពពីក្រោយរឿងនឹងតទៅទៀតដូច្នេះប្រភពនៃប្រសិទ្ធភាពការងារទៅជាប្រភពពិតប្រាកដនៃភាពរុងរឿងបាទប្រភពនៅពីក្រោយប្រសិទ្ធភាពការងារហ្នឹងគឺជាក្តីស្រឡាញ់ដូចខ្ញុំនិយាយមិញឆ្លើយនឹងសំណួរថាខ្ញុំទៅរតនគិរីគឺខ្ញុំកើតក្តីស្រឡាញ់ហើយខ្ញុំសូមបើកវងកញ្ចក់បើឱកាសល្អខ្ញុំចង់មកនេះចង់និយាយរឿងខ្លួនឯងប្រាប់គេបន្តិចនៅសំមនាទីកន្លះខ្ញុំទៅរតនគិរីនៅឆ្នាំ2000ទៅធ្វើការក្នុងនាមជាអ្នកបកប្រែម្នាក់ក្នុងនាមជាអ្នកបកប្រែភាសាអង់គ្លេសម្នាក់ចប់សាលាច្បាប់និស្សិតច្បាប់ឆ្នាំ99មិនធម្មតាទេណាមិនរៀនដល់ឥឡូវឡាបានប្រឡងជាប់ទេហើយទៅដល់នោះតែសុំទោសសូមអភ័យទោសគេលុយនិយាយទៅរឿងនេះព្រោះសម័យនោះពិបាកមែនបើទ្រាំជាប់ហារកបាឥឡូវនិយាយទៅវិញនៅក្បែរផ្ទះខ្ញុំសិតតាកូនអ្នកក្រីក្រដែលគ្មានលັດដេកដេកសម័យនោះនៅរតនគិរីគ្មានណាគេចាប់បរិញ្ញាបត្រឲ្យទៅធ្វើការទេអ្នកខ្ញុំទេចាប់ជាបញ្ញវន្តម្នាក់ទៅហើយនៅក្បែរផ្ទះសិតតាកូនអ្នកក្រខ្ញុំស្រឡាញ់ហ្មងបេះដូងខ្ញុំថាអញនៅមិនពេញប្រៀបដូចអំបិលមួយក្របបោះចោលកដាលដែលទលេមេគង្គគ្មានតែស្ប្រៃរបលយោទេប៉ុន្តែអញនៅរតនគិរីអញខ្លាយជាអំបិលមួយក្របក្នុងកែវអញ្ចឹងវាធ្វើឲ្យប្រៃបាទខ្ញុំសម្រេចចិត្តយកប្រាក់ខែរបស់ខ្ញុំដែលធ្វើការអង្គការកសាងសាលារៀននឹងមួយសាលារៀនរបស់ខ្ញុំអត់បានយកលុយពីកូនសិស្សទេរហូតដល់ឆ្នាំ2010ទើបបានខ្ញុំប្រៃវាថៃស្វាដោយសារខ្ញុំឈប់ធ្វើការពីអង្គការសហប្រជាជាតិខ្ញុំដឹងខ្លួនឯងថាអញគ្រូតើអញមានអ្នកច្បាប់ណាឆ្នាំ2011ខ្ញុំទៅវឹងទៅធ្វើគ្រូមែនតើឥឡូវនេះគ្រូមែនតើណាបើថាចាសូមសួរមួយសំណួរវិញទៅកាន់បេក្ខជនស្របសួរមិនអោយលឹះមួយនាទីបាទខ្ញុំសួរតែមួយទេសួរថាអញ្ជើញអោយលោកគ្រូណែអាចជួយធ្វើម៉េចនិយាយថាប្រសិទ្ធភាពការងារនឹងវាគឺជាប្រភពធំធេងមែនតើដើម្បីទៅរកភាពរុងរឿងដោយសារគ្មានអ្វីទាំងអស់ផ្សេងទៀតមានតែប្រសិទ្ធភាពការងារពីមុខបាទបាទអរគុណនៅសំទួរបងបាទអឺខ្ញុំចង់បញ្ជាក់បន្តិចខ្ញុំនៅតែអះអាងថាប្រសិទ្ធភាពការងារធ្វើការងារទៅដោយប្រកបទៅដោយតម្លាភាពឬក៏ productivity នឹងវាធ្វើឲ្យយើងមានភាពរុងរឿងខ្ញុំនៅតែអំណះអំណាងអញ្ចឹងខ្ញុំពីដើមឡើយខ្ញុំរៀនបរិញ្ញាបត្របដាហើយខ្ញុំគឺជាកូនអ្នកបាត់ដំបងទេមិនមានជីវភាពទូទាទេមានន័យថាឪពុកធ្លាប់ធ្វើជាអ្នកធំដែរនៅក្នុងជំនាន់ពលពតប៉ុន្តែដល់សារពលពតគេចាប់គាត់យកទៅសម្លាប់ចោលខ្ញុំកើតមកបងប្អូនខ្ញុំ8នាក់ខ្ញុំរៀនព្រំពេញខ្ញុំក្រខ្ញុំធ្វើសន្តិសុខបដាខ្ញុំរៀននៅមហាសាកលវិទ្យាល័យភូមិន្ទបដាខ្ញុំតស៊ូរហូតតស៊ូយ៉ាងម៉េចខ្ញុំគិតថាខ្ញុំអាចក្រទេខ្ញុំគិតថាខ្ញុំអាចនឹងមានខ្ញុំត្រូវតែមានខ្ញុំរៀនសាកលវិទ្យាល័យបដាខ្ញុំបង្កើនផលិតភាពខ្ញុំបង្កើនប្រសិទ្ធភាពរបស់ខ្ញុំបដាខ្ញុំបរៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យសន្ធមុខខ្ញុំរៀននៅសាកលវិទ្យាល័យខ្ញុំរៀន Book 4ខ្ញុំមករៀន Headway 1ខ្ញុំបានលុយមួយថ្ងៃ5ដុល្លារខ្ញុំធ្វើសន្តិសុខពេលយប់គឺមួយខែ150ដុល្លារអញ្ចឹងសួរថាខ្ញុំចង់ក្រអត់ទេត្រូវតែមានអញ្ចឹងមានតាមរយៈអីគេតាមរយៈបង្កើនផលិតភាព
តាមរយៈបង្កើនប្រសិទ្ធភាពរបស់យើងសួរថាប្រសិទ្ធភាពនឹងអ្នកណាជាអ្នកហុចឲ្យយើងវាកាត់ចេញពីខ្លួនយើងវាកាត់ចេញពីខ្លួនយើងរហូតដល់ខ្ញុំធ្វើការនៅកន្លែងមួយខ្ញុំឡើងរហូតអាចថាជាការដែលខ្ញុំប្រឹងប្រែងវាជាប្រសិទ្ធភាពការងារវាទៅធ្វើឲ្យខ្ញុំឡើងតំណែងរហូតវិសាលសុខតាគ្រូពីគ្រូតើជាប្រធានសាខាមួយនៃសាលាមួយដែលធំតាមចំនួនហ្នឹងអាចនិយាយថាសាលានេះតន់ទីឡើយបន្ទាប់មកខ្ញុំប្រមុខគេប្រមុខខ្ញុំទៅធ្វើជាប្រធានរដ្ឋបាលខ្ញុំបរាជ័យម្ដងនៅពេលដែលខ្ញុំឡើងប្រធានរដ្ឋបាលវាពាក់ព័ន្ធមួយជំនាញបទពិសោធន៍ខ្ញុំអត់តមានខ្ញុំចាំរឿងមួយម៉ាត់ដែលខ្ញុំនិយាយពីមិញគឺរឿងអីគេរឿងអាចជ័យជាមួយឆ្កែកាពូខ្ញុំធ្វើប្រធានរដ្ឋបាលតកែខ្ញុំគឺឲ្យខ្ញុំទៅមើលអាគារមួយដើម្បីជួលបើកសាលាគាត់អាគារមួយខ្ញុំទៅមើល5ដងតម្រាំបានចេញជាប្រសិទ្ធភាពចេញជាលទ្ធផលអញ្ចឹងបើអាគារមួយទៅមើល5ដងសុខថាតកែគេជួលយើងអត់គេតកែគេជួលយើងអត់អញ្ចឹងខ្ញុំអត់យល់ខ្ញុំបរាជ័យប៉ុន្តែខ្ញុំនៅចាំរឿងហ្នឹងខ្ញុំនៅចាំរឿងហ្នឹងគឺរឿងអាចជ័យជាមួយឆ្កាកាកូនទៅមើលលើកទី1មានន័យថាបានតែមកហើយមានប្រមាណបន្ទប់មានផ្ទៃដីប្រមាណឆ្នៃបានប្រមាណបន្ទប់អត់ដឹងបាទហើយមានផ្ទៃកលាមួយជាន់ហ្នឹងឆ្នៃទៅចេញបានប្រមាណបន្ទប់អញ្ចឹងវាអត់ដឹងអញ្ចឹងខ្ញុំនៅតែប្រឹងប្រែងអញ្ចឹងខ្ញុំបរាជ័យនៅពេលហ្នឹងដោយសារខ្ញុំខ្វះផលិតភាពខ្វះប្រសិទ្ធភាពការងារអញ្ចឹងខ្ញុំចាំរឿងហ្នឹងខ្ញុំយកធ្វើជាបទពិសោធន៍ខ្ញុំយកមកអនុវត្តនៅកន្លែងការងារខ្ញុំរាល់ថ្ងៃកូនចៅខ្ញុំនិទានរឿងហ្នឹងទៅឲ្យមើលប្រើទៅមួយដងឲ្យបានប្រសិទ្ធភាពឲ្យបាន10កុំប្រើតែម្ដងបានតែ2ធ្វើអត់តាន់គេទេនៅសង្កពួរគឺធ្វើអត់តាន់គេទេបើយើងប្រៀបធៀបនៅប្រទេសយើងអញ្ចឹងខ្ញុំនៅតែចំណុចនេះខ្ញុំបញ្ជាក់ថាដោយសារប្រសិទ្ធភាពហើយប្រសិទ្ធភាពនឹងដោយលោកគ្រូមានប្រសាសន៍ត្រូវហើយវាមានឫសគល់វាច្រើនហើយផលច្រើនបាទអស់ម៉ោងអស់ម៉ោងចាសូមបេក្ខជនស្របសួរមួយសំណួរទៅកាន់បេក្ខជនបដិសេធវិញសំណួរខ្ញុំមួយនេះយ៉ាងខ្លីទេខ្ញុំចង់ឲ្យបងបញ្ជាក់បន្តិចថាអ្វីទៅជាភាពរុងរឿងហើយបរុងរឿងនឹងប្រភពនៃភាពរុងរឿងគឺបានមកពីអីបាទសូមអរគុណបាទអរគុណមែនតើខ្ញុំយកកណិតជាមកនិយាយសិនបាទ B នាំឲ្យ A បាទ C នាំឲ្យ B អញ្ចឹងយើងឃើញថា C នាំឲ្យ B B នាំឲ្យ A អញ្ចឹងយើងអាចទាញបានថា C នាំឲ្យ A បានដែរដូច្នេះមានន័យថាអញ្ចឹងខ្ញុំសូមបើកវងកញ្ចក់វិញបន្តិចបាទជាងមើល Franklin នឹងស្ដាមដៃនោះអាលើគេបងអស់ស្អីតែមិនភាពស្មោះត្រង់បាទភាពស្មោះត្រង់សំខាន់ណាដូច្នេះសម្រាប់ខ្ញុំយល់ឃើញថាសេចក្តីស្រឡាញ់ធំធេងជាងគេអបានដឹងធ្វើម៉េចទេបើខ្ញុំនិយាយវាមានក្តីស្រឡាញ់ច្រើននៅក្នុងខ្លួនអញ្ចឹងហើយមកឲ្យគ្នាឆ្លើយអញ្ចឹងឆ្លើយតែម៉េចហៅអស់លោកខ្ញុំសួរអស់លោកស្រីនាងកញ្ញាទាំងអស់មើលតើក្តីស្រឡាញ់បង្កើតសេចក្តីព្យាយាមសេចក្តីស្រឡាញ់បង្កើតប្រសិទ្ធភាពការងារឬប្រសិទ្ធភាពការងារបង្កើតក្តីស្រឡាញ់បាទក្តីស្រឡាញ់បង្កើតភាពស្មោះត្រង់ដែរឬទេបាទយើងមើលប្រពន្ធដែលស្រឡាញ់ប្តីក៏តោងទៅស្មោះត្រង់នឹងប្តីចាក្តីស្រឡាញ់វាអញ្ចឹងវាបង្កើតភាពស្មោះត្រង់ណាបន្ទាប់មកទៀតដោយសារតែគ្នាស្រឡាញ់ប្តីលះបង់អធិស្ស្រ័យជំលើកពីប្រពន្ធខ្ញុំប្រពន្ធខ្ញុំស្រឡាញ់ខ្ញុំស្មោះត្រង់ណាបាទបាទខ្ញុំធ្វើការមានប្រសិទ្ធភាពសពថ្ងៃអាចមកចូលនៅចំពោះអស់លោកដោយសារភរិយាខ្ញុំនៅផ្ទះបញ្ជូនសារមកហូតបងសម្លាញ់មិនហិចបងសម្លាញ់ទៅអូនគ្រប់គ្រងបងបាទផ្លាក់ក្តៅជាប់ក្តៅបងជាប្តីល្អរបស់អូនខ្ញុំឆ្លើយទៅវិញថាអូនសម្លាញ់អូនជាប្រពន្ធល្អបំផុតហើយពេលនេះអញ្ចឹងសេចក្តីស្រឡាញ់បង្កើតភាពស្មោះត្រង់សេចក្តីស្រឡាញ់បង្កើតសេចក្តីព្យាយាមល្អហើយប្រពន្ធខ្ញុំព្យាយាមតាមខ្ញុំនៅឆ្នាំ2004ខ្ញុំរៀបការជាមួយគាត់ហើយខ្ញុំត្រូវមកធ្វើការនៅភ្នំពេញគាត់ជានាយកសាលាបឋមសិក្សាមួយគាត់ថាបងជាមនុស្សអស្ចារ្យនៅថ្ងៃអនាគតអូនលះបងសពយ៉ាងដើម្បីបងអូនទៅបាទអូនទៅបាទសពថ្ងៃទៀតអូនស្រឡាញ់បងខ្លាំងណាស់អូនឲ្យកូនបង5ឥឡូវមានកូន5បង្កើតភាពស្មោះត្រង់ហើយបង្កើតប្រសិទ្ធភាពខ្ញុំធ្វើការមានប្រសិទ្ធភាពដោយសារគាត់បើអត់គាត់ទេធ្វើការអត់ប្រសិទ្ធភាពហ្មងមានប្រសិទ្ធភាពមិនបើទៅផ្ទះប្រពន្ធលេងបៀបើទៅផ្ទះប្រពន្ធផឹកស្រាបើទៅផ្ទះប្រពន្ធ
អត់មានក្តីស្រឡាញ់យើងផងរោរឿងយើងប្រច័ណ្ឌលិចប្រច័ណ្ឌកាលអត់គ្នាធ្វើការមិនកើតដោះស្រាយទៅរឿងគ្រួសារអត់ចេញផងចេញមកក្រៅគ្មានសន្តិភាពផ្លូវចិត្តមកជាកូនចៅអញ្ញាញហើយអត់កើតទេផ្សិតភាពការងារមិនដឹងនៅណាទេដូច្នេះប្រភពពិតប្រាកដនៃភាពរុងរឿងគឺសេចក្តីស្រឡាញ់ពីព្រោះសេចក្តីស្រឡាញ់បង្កើតអ្វីសពយ៉ាងទាំងអស់សេចក្តីស្រឡាញ់បង្កើតពិភពលោកនេះសេចក្តីស្រឡាញ់បង្កើតពិភពលោកនេះដូច្នេះអាភិបដែលយើងនិយាយមិញថាប្រសិទ្ធភាពការងារវាកើតក្រោយភាពស្មោះត្រង់ទៅទៀតសេចក្តីស្រឡាញ់មកកើតភាពស្មោះត្រង់ភាពស្មោះត្រង់មកកើតប្រសិទ្ធភាពការងារទើបបានវាចេញទៅដល់ភាពរុងរឿងបាទអរគុណចាសូមអរគុណសូមបេក្ខជនបដិសេធសួរមួយសំណួរទៅកាន់បេក្ខជនស្របវិញមិនអោយលើសមួយនាទីសូមអញ្ជើញឥឡូវយើងនិយាយប្រសិទ្ធភាពការងារខ្ញុំសួរទៅលោកគ្រូបន្តិចថាសប្តាហ៍ថ្ងៃនេះតើលោកគ្រូមើលឃើញថាបកស្រាយឲ្យឃើញថាប្រសិទ្ធភាពការងាររបស់លោកគ្រូនេះបានជួយជំរុញសេចក្តីសុខសេមខ្សាន្តរបស់យើងនេះភាពរុងរឿងរបស់យើងសប្តាហ៍នេះដែលកំពុងធ្វើដំណើរទៅមុខបែបណាបើខ្វះសន្តិភាពបើខ្វះកិច្ចដឹកនាំដ៏ខ្លាំងរបស់រាជរដ្ឋាភិបាលយើងបាទសូមអញ្ជើញបាទសូមអរគុណបងខ្ញុំចង់បញ្ជាក់កន្លែងនេះតិចមានន័យថាឲ្យបងក៏បានបកស្រាយដែរហើយតើតើមួយប្រសិទ្ធភាពការងារវាកើតឡើងពីក្តីវាកើតឡើងពីក្តីស្រឡាញ់ក្តីស្រឡាញ់បើសិនមកយើងនិយាយអំពី Franklin Covey ទម្លាប់ល្អទាំង7វាជុលទម្លាប់ទី1គឺ be proactive ទម្លាប់ទី1នេះគឺមានទំនួលខុសត្រូវមានក្តីស្រឡាញ់តើមានក្តីស្រឡាញ់វាធ្វើឲ្យប្រសិទ្ធភាពការងារហ្នឹងគឺមានភាពរុងរឿងអញ្ចឹងបើសិនបើមានក្តីស្រឡាញ់មានសក្តីស្រឡាញ់លើការងារមានតម្លាមានប្រសិទ្ធភាពលើការងារវានឹងឈានទៅរកភាពរុងរឿងរុងរឿងគឺរុងរឿងទាំងអីរុងរឿងទាំងខ្លួនឯងរុងរឿងទាំងក្រុមហ៊ុនរុងរឿងទាំងសង្គមរុងរឿងទាំងសង្គមឥឡូវនេះគឺប្រទេសកម្ពុជារបស់យើងគឺពោពេញទៅដោយសន្តិភាពពោពេញទៅដោយសន្តិភាពហើយចំណុចមួយដែលខ្ញុំលើកនៅក្នុងទម្លាប់ទាំង7ដែលខ្ញុំ input ចូលពីដើមគឺមានន័យថាទម្លាប់7យ៉ាងទម្លាប់ទី7គឺវាពាក់ព័ន្ធជាមួយអីអង់គ្លេសភាសាអង់គ្លេសគេហៅថា sharpen the saw sharpen the saw នឹងគឺធ្វើឲ្យអីគិតបើសុខភាពរឹងមាំសុខភាពយើងនិយាយពីអីគេយើងនិយាយពីសុខភាពផ្លូវកាយហើយនិងសុខភាពផ្លូវចិត្តអញ្ចឹងបើខ្ញុំនិយាយពី sharpen the saw ទម្លាប់មួយដែលជាផ្នែកមួយដែលធ្វើឲ្យមានប្រសិទ្ធភាពការងារនឹងវារួមបញ្ចូលទាំងអីវារួមបញ្ចូលទាំងភាពសន្តិភាពរបស់ប្រទេសយើងវារួមបញ្ចូលទាំងភាពសន្តិភាពប្រទេសយើងអញ្ចឹងប្រទេសយើងមានសន្តិភាពហើយប៉ុន្តែធ្វើយ៉ាងម៉េចដើម្បីឲ្យវាមានសន្តិភាពមានភាពរុងរឿងទៅលើសេដ្ឋកិច្ចគឺយើងត្រូវបង្កើនប្រសិទ្ធភាពការងារអញ្ចឹងត្រឡប់មកវិញថាចំណុចដែលខ្ញុំ input ពីដើមទាំង7មិនដឹងថាអស់លោកលោកស្រីបាន note អាហ្នឹងអត់គឺជាអំណះអំណាងមួយដែលធ្វើឲ្យមានប្រសិទ្ធភាពការងារអញ្ចឹងប្រសិទ្ធភាពការងារវានឹងធ្វើឲ្យមានភាពរុងរឿងវាគួបផ្សំជាមួយនឹងប្រទេសរបស់យើងគឺពោពេញទៅដោយសន្តិភាពមានសន្តិភាពប៉ុន្តែសេដ្ឋកិច្ចវាអត់កើនឡើងសួរថាយើងមានសន្តិភាពទៅណាទៅធ្វើអីសម្ដេចលោកប្រឹងទប់សន្តិភាពអ្វីដែលលោកកំពុងតែធ្វើរាល់ថ្ងៃនេះលោកហាក់បីដូចជាកាន់ចង្កូតឬក៏ទៅជា CFO ទៀតលោកធ្វើជា CFO រាល់ថ្ងៃនេះវិភាគសេដ្ឋកិច្ចត្រូវលៃយ៉ាងម៉េចកញ្ចប់ថវិកាទៅបង្វាយទៅធ្វើអីអញ្ចឹងលោកមិនមែនឲ្យមានតែសន្តិភាពទូទាំងប្រទេសទេប៉ុន្តែត្រូវសន្តិភាពណាគឺសន្តិភាពផ្នែកហេរញ្ញវត្ថុសន្តិភាពផ្នែកបច្ចេកទេសពាក្យថាសន្តិភាពនឹងគឺយ៉ាងម៉េចវាស្ងប់ចិត្តវាធ្វើឲ្យមានភាពរុងរឿងអញ្ចឹងវាដេញតគ្នាអញ្ចឹងបានលោកបងថាបកស្រាយតាមគណិតវិទ្យាហ្នឹងណាអញ្ចឹងវាត្រូវមានសន្តិភាពប្រទេសមានសន្តិភាពគូសាមានភាពរុងរឿងផងដែរបាទអរគុណចាសូមអរគុណសូមវគ្គសំណួរចម្លើយត្រូវបានបញ្ចប់ដូច្នេះសូមបេក្ខជនបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទរយៈពេល3នាទីសូមអញ្ជើញបាទនៅក្នុងការសរសេរនេះខ្ញុំគ្រប់គ្រងខ្លះអត់គ្រប់គ្រងខ្លះដោយសារការសរសេរឃ្លងឃ្លាមិនពេញលេញយើងទៅសរសេរថាប្រសិទ្ធភាពការងារជាប្រភពនៃភាពរុងរឿងការសរសេរនេះគឺវាមិនពេញលេញមានន័យថាវាត្រូវវាបកស្រាយទៅវាមានចំណុចដែលយើងត្រូវខ្ទាស់ច្រើនអញ្ចឹងខ្ញុំនៅតែគ្រប់គ្រងថាណែប្រភពនៃភាពរុងរឿងពិតប្រាកដមិនមែនប្រសិទ្ធភាពការងារទេប្រភពនៃភាពរុងរឿងពិតប្រាកដគឺសេចក្តីស្រឡាញ់ភាពស្មោះត្រង់
ដែលជាអ្នកបង្កើតឲ្យមានប្រសិទ្ធភាពទើបបានប្រសិទ្ធភាពជាអ្នកបង្កើតភាពរុងរឿងបីដូចជាប្រមុខរាជរដ្ឋាភិបាលយើងអញ្ចឹងលោកស្រឡាញ់ប្រទេសរបស់លោកលោកស្រឡាញ់ប្រជាជាតិរបស់លោកទើបសេចក្តីស្រឡាញ់នោះបង្ខំឲ្យលោកលះបង់សពយ៉ាងទាំងអស់បង្កើតជាប្រសិទ្ធភាពការងារទើបលោកធ្វើការមានប្រសិទ្ធភាពដឹកនាំយើងសពថ្ងៃមកដល់ភាពរុងរឿងសពថ្ងៃនេះដូច្នេះខ្ញុំធ្វើការបង្ហាញជាតលិហីកមួយអំពីភាសាខ្មែរភាសាខ្មែរមិនមែនមានប្រភពមកពីភាសាបាលីសំស្ក្រឹតទេភាសាខ្មែរមានប្រភពមកពីខ្មែរខ្លួនឯងហ្នឹងហើយភាសាបាលីសំស្ក្រឹតគ្រាន់តែជាអ្នកដែលមានអធិពលមកលើភាសាខ្មែរប៉ុណ្ណោះដូចគ្នាដែរប្រសិទ្ធភាពការងារប្រៀបដូចភាសាបាលីសំស្ក្រឹតដែរចំណែកឯសេចក្តីស្រឡាញ់និងភាពស្មោះត្រង់សន្តិភាពទាំងអស់នោះទើបជាប្រភពពិតប្រាកដដែលបង្កើតឲ្យមានភាពរុងរឿងហើយបច្ច្រាសទៅវិញក្រោយពីមានភាពរុងរឿងទើបបានមានប្រសិទ្ធភាពការងារដែរពេលដែលប្រទេសយើងចាប់ផ្ដើមមានសន្តិភាពហើយប្រជាជនយើងមានក្តីស្រឡាញ់គ្រប់គ្នាហើយនឹងប្រទេសជាតិរបស់ខ្លួនពលឹងវិញ្ញាណរបស់យើងពីសម័យអង្គរងើបឡើងវិញហើយដោយសពថ្ងៃក៏ពុំទៅងើបណាងើបខ្លាំងណាស់ទាំងអស់គ្នានឹងនិយាយឲ្យតែខ្ញុំនិយាយដល់ចំណុចហ្នឹងអ្នកណាក៏ដោយនិយាយដល់ចំណុចហ្នឹងគឺថាព្រឺសម្បល់ហ่ะជ្រៀងចម្រៀងពងសាវតាខ្មែរគឺព្រឺសម្បល់ជ្រៀងចម្រៀងពងសាវតាខ្មែរអត់បាននិយាយប្រសិទ្ធភាពការងារនិយាយតែពីសេចក្តីស្រឡាញ់ទេនិយាយតែពីការលើកទឹកចិត្តនិយាយតែពីកម្លាំងចិត្តដើម្បីអីដើម្បីឲ្យយើងទាំងអស់គ្នាមានប្រសិទ្ធភាពការងារអញ្ចឹងបច្ច្រាសមកវិញនិយាយតដាលហើយតដាលទៀតសម្រាប់ខ្ញុំប្រភពធំជាងគេហ្មងគឺក្តីស្រឡាញ់ភាពស្មោះត្រង់សន្តិភាពទើបបង្កើតឲ្យមានភាពរុងរឿងពិតប្រាកដតាមរយៈការធ្វើការកប់ដោយប្រសិទ្ធភាពពីព្រោះពេលខ្លះអ្នកខ្លះមានប្រសិទ្ធភាពការងារមែនប៉ុន្តែអត់ស្មោះត្រង់ក៏អត់ល្អមិនបើខ្ញុំសពថ្ងៃខ្ញុំរើសបុគ្គលិកខ្ញុំរើសមុនគេគឺភាពស្មោះត្រង់ទី2គឺភាពឧស្សាហ៍ព្យាយាមទី3បានអាកន្លែងឧស្សាហ៍បានអាកន្លែងដែលការងារមានប្រសិទ្ធភាពអានឹងនៅទី3ហ៎បាទមិនមែននៅលេខរៀងទី2ទេបើសិនតែរើសបើសិនជាយើងគិតមើលមនុស្សខ្លះមានប្រសិទ្ធភាពការងារមែនណាប៉ុន្តែគ្មានក្តីស្មោះត្រង់ទៅកន្លែងណាក៏មិនរុងរឿងគេតែងតាំងលោកបានឡើងតំណែងរហូតដោយសារលោកស្មោះត្រង់នឹងគេដែរណាបើមិនស្មោះត្រង់នឹងគេគេមិនតែងតាំងលោកដល់ប៉ុណ្្នឹងទេបាទសូមអរគុណចាសូមអរគុណសូមអញ្ជើញបេក្ខជនគាំទ្រឡើងស្របខ្លឹមសារគាំទ្រប្រធានបទប្រសិទ្ធភាពការងារគឺជាប្រភពនៃភាពរុងរឿងរយៈពេល3នាទីសូមអញ្ជើញបាទសូមអរគុណខ្ញុំនៅតែអំណះអំណាងឲ្យការពីយ៉ាងស្អិតរមួតដោយមិនអាចបកដៃបានថាប្រសិទ្ធភាពការងារគឺវាតែបង្កើនភាពរុងរឿងខ្ញុំនិយាយអំពីទម្លាប់ពីដើមមកយើងនិយាយអំពីអីគឺការធ្វើការងារឲ្យបានខ្លាំងខ្លាវានឹងធ្វើឲ្យមានភាពរុងរឿងវានឹងធ្វើឲ្យមានភាពប្រសិទ្ធភាពការងារអញ្ចឹងសួរថាប្រសិទ្ធភាពការងារវាបានមកពីអីវាបានមកពីការធ្វើការឲ្យបានខ្លាំងខ្លាដែលយើងនិយាយពីដើមហើយការធ្វើការឲ្យបានខ្លាំងខ្លាគឺតាមរយៈអីការតាមរយៈទម្លាប់នៃការធ្វើការដូចខ្ញុំលើកថាទម្លាប់ទាំង7ដែលខ្ញុំយកមកប្រើខ្ញុំយកមកប្រើក្នុងជីវិតរបស់ខ្ញុំខ្ញុំយកមកប្រើក្នុងស្ថាប័នរបស់ខ្ញុំគឺទម្លាប់ទី1គឺទម្លាប់ធ្វើការដោយទំនួលខុសត្រូវហើយខ្ញុំនិយាយពីទំនួលខុសត្រូវនេះភាសាអង់គ្លេសគេហៅ be proactive គឺវាចូលចង្កោមទាំងអស់ដែលគាត់បកស្រាយមិញហ្នឹងគឺមានអីក្តីស្រឡាញ់ហ្នឹងហើយតើមានក្តីស្រឡាញ់គឺមានទំនួលខុសត្រូវមានក្តីស្រឡាញ់មានក្តីស្រឡាញ់គឺចូលចិត្តចង់ធ្វើការងារតើមានចំណង់មានតណ្ហាអាហ្នឹងគឺយើងប្រឹងប្រែងធ្វើការហើយតែបើសិនបើយើងអត់មានចំណង់អត់មានតណ្ហាអត់ស្រឡាញ់ការងារទេធ្វើឲ្យតែរួចពីដៃទេមានបុគ្គលិកច្រើនដែលខ្ញុំរើសមកគាត់មិននឹងថាយ៉ាងម៉េចខ្ញុំរើសបុគ្គលិកម្នាក់នៅបាត់ដំបងបរិញ្ញាបត្រដល់2គឺ IT 1ហើយបរិញ្ញាបត្រភាសាអង់គ្លេស1ហើយមួយទៀតដឹងស្អីទៀតអត់លោកដូចស្រីអីចង់ក្រោយទេសញ្ញាបត្រគាត់ចង់ក្រោយគឺ Master Degree ខ្ញុំរើសគាត់មកកាន់ជាប្រធានរដ្ឋបាលគាត់អត់មានចំណង់ក៏អត់មានភាពតស៊ូអត់មានទំនួលខុសត្រូវរើសបានធ្វើការតែ2ថ្ងៃតម្រង់ទិសគាត់ឈប់មកដាក់ពាក្យឈប់មកហើយខ្ញុំមើលគាត់អូមានធំសង្ឃឹមណាស់អញ្ចឹងយកគាត់មកច្បាស់ជាគាត់មានទំនួលខុសត្រូវលើការងារប៉ុន្តែយកមកអត់ទេបានតែ2-3ថ្ងៃគឺសុំឈប់មកដោយសារអត់មានទំនួលខុសត្រូវការងារអញ្ចឹងទំនួលខុសត្រូវលើការងារការស្រឡាញ់ការងារហ្នឹងវាជាផ្នែកមួយដែលធ្វើឲ្យមានប្រសិទ្ធភាពការងារមានប្រសិទ្ធភាពការងារគឺធ្វើឲ្យមានភាពរុងរឿងទម្លាប់ល្អទី2ទម្លាប់ល្អទី2ដែលខ្ញុំបកស្រាយនោះគឺចង់និយាយថាធ្វើការដែលមានផែនការហ្នឹងហើយទី3តាខ្ញុំបញ្ជាក់ពីដើមហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងគិតការងារណាដែលអត្ថភាពដែលសំខាន់មុនហើយចំណុចទី4គឺកុំឈ្នះតឯងឲ្យអ្នកដតីឈ្នះផងអ្នកដែលជុំវិញយើងឈ្នះគឺក្រុមហ៊ុនយើងឈ្នះស្ថាប័នយើងឈ្នះប្រទេសជាតិយើងឈ្នះ
ដោយសារភាពឈ្នះតឯងនឹងធ្វើឲ្យប្រទេសយើងមានសង្គ្រាមចំណុចទី5តាក់ទងជាមួយនឹងស្ដាប់គេអយុលចំណុចទី6គឺគិតស្មារតីក្រមហើយចំណុចទី7គឺអពពន់ជាមួយនឹងការថែរក្សាសុខភាពការរៀនអ្វីដែលថ្មីថ្មីនឹងហើយអញ្ចឹងពាក់ព័ន្ធជាមួយនឹងប្រសិទ្ធភាពការងារធ្វើឲ្យភាពមានភាពរុងរឿងរុងរឿងក្រុមហ៊ុនរុងរឿងខ្លួនឯងរុងរឿងក្រុមហ៊ុនរុងរឿងប្រទេសជាតិសន្តិភាពថ្ងៃវាផ្ដើមចេញតែភាពរុងរឿងគឺមានសន្តិភាពហើយហើយបើអត់មានភាពរុងរឿងទេគឺអត់សន្តិភាពទេអមថាដូចអស់លោកស្រីខ្លះណាគ្នាយើងខ្លះអត់មានភាពរុងរឿងនៅក្នុងគ្រួសារទេអញ្ចឹងថ្ងៃណាក៏ឆ្លុះគ្នាដែរថ្ងៃណាឆ្លុះដែរតែបើយើងមានភាពរុងរឿងដែលធ្វើឲ្យគ្រួសាររបស់យើងមានភាពស្គមស្កានរុងរឿងគឺយើងមានសន្តិភាពសន្តិភាពគឺសន្តិភាពពេញលេញតែម្ដងបាទចាសូមអរគុណគូទី1ត្រូវបានបញ្ចប់ដូច្នេះសូមអរគុណសម្រាប់គូទី2គូទាំងពីរដែលបានចូលរួមក្នុងការបង្កើតទម្លាប់ធ្វើការងារឲ្យមានសន្តិភាពខ្ពស់សម្រាប់ជាតិយើងសូមបេក្ខជនទាំងពីរឲ្យគ្នានឹងចាប់ដៃគ្នាលើកឡើងបាទអរគុណសូមជូនពរអាយុវណ្ណៈសុខៈពលៈប្រតិភិណៈកំបីក្លៀងក្លៀតឡើយចានឹងចាប់ដៃគ្នាលើកឡើងដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីកចម្រើននិងដើម្បីបង្កើនចំណងមិត្តភាពសម្រាប់ជាតិយើងសូមអបអរសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកកិត្តិបណ្ឌិតភាពជាអ្នកដឹកនាំដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកម្ពុជាសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ